rương prêng tẹt tôn nâng tùm niếm căn đài xâm phẹt cá nâng bị thí rung ngọp cần tiêu khăn nơi đọ sróng chênh phí bà chùm rương prêng khmai phía bàm buồn. Nhi tiến bị prêng mộc thà miền môn trầy thông mà nét chiên nẹ bàm ráo sạch đạch nâng nơ cô bì riêng xây bàm hạc sạch trầy sạch trung bà nền mơ nốt ឲ្យ ដើរ ត្រួត ត្រា មើល ស្រុក ទេស ជនបត ក្នុង ព្រះ នគរ ព្រោះ ប្រជា ជន ចេះ តែ បះ បោ មន្ត្រី នោះ ក៏ នាំ សេនា ទាហាន ចេញ ទៅ ដល់ ភូមិ មួយ នៅ ស្រុក ក្រៅ នៅ ភូមិ នោះ មាន ជន ម្នាក់ មាន នាម កូត មិន ប្រកប មាន កូន ក្រមុំ មួយ ល្អ ស័ក្តិសម ណាស់ នាងមើល បាន ឃើញ មាន ចិត្ត ស្រឡាញ់ ដោយ ស្មោះ ត្រង់ ក៏ តាម ចូល ទៅ ដល់ ផ្ទះ ឪពុក ម្ដាយ នាង នោះ ទាំង 2 អ្នក ប្តី ប្រពន្ធ កាល បើ ឃើញ ភ្លាម ក៏ មាន សេចក្តី កោត ខ្លាច ចុះ មក អញ្ជើញ នាងមើល ធំ នោះ ឡើង ផ្ទះ រៀប ភោជនា ហា ជូន គួ សម តាម របៀប មន្ត្រី នោះ សួរ ថា កូន ក្រមុំ ពូ មីង មាន ប្តី ហើយ ឬ នៅ ឡើយ ទេ ឪពុក ម្ដាយ នាង ក្រមុំ ជម្រាប ថា មិន ទាន់ មាន នៅ ឡើយ ទេ លោក នាងមើល នោះ ក៏ ប្រាប់ ដោយ ត្រង់ ថា ខ្ញុំ ស្រឡាញ់ នាង ចង់ បាន នាង ជា ប្រពន្ធ តែ វេលា នេះ ខ្ញុំ រវល់ នឹង ទៅ ត្រួត ត្រា ស្រុក ភូមិ ខ្ញុំ សូម ទុក មាស 3 ដំឡឹង បញ្ចាំ ចិត្ត នាង សិន សន្យា 3 ខែ ទៀត នឹង ត្រឡប់ មក រៀប ចំ តាម របៀប ស្រុក ភូមិ វិញ ជា មិន ខាន នាងមើល នោះ ត្រឡប់ ទៅ ដល់ ទី ក្រុង វិញ ចេះ តែ មាន ធុរៈ រវល់ យូរ ទៅ យូរ ទៅ កន្លង ហួស ដល់ ទៅ 3 ឆ្នាំ មិន បាន ទៅ រៀប ការ តាម សន្យា និយាយ ពី ជន កំឡោះ ម្នាក់ ដែល នៅ ស្រុក ភូមិ ជាមួយ នឹង នាង ស្រី នោះ ហេតុ តែ កម្ម ពី អតីត តាម មក ឲ្យ វិនាស បង់ ជីវិត ក៏ បណ្ដាល ឲ្យ នឹក ស្រឡាញ់ តែ ស្រី ដែល នាងមើល បញ្ចាំ មាន នោះ ទៅ ជា ក្រហល ក្រហាយ ដេក មិន លក់ បក មិន រហើយ បាយ មិន នឹក ទឹក មិន ស្រេក ឪពុក ម្ដាយ បរោះ នោះ ក៏ ភិត ភ័យ ស្មាន ថា កូន មាន ជំងឺ ក៏ ទៅ បបោះ អង្អែល លួង លោម សួរ កូន ថា មាស ថ្លៃ អើយ អ្នក ឈឺ អ្វី ដូច្នេះ បរោះ ជា កូន ប្រាប់ ថា គ្មាន ឈឺ អ្វី ទេ ប៉ុន្តែ នឹក ស្រឡាញ់ នាង ដែល នាងមើល បញ្ចាំ នេះ ខ្លាំង ណាស់ បើពុក នឹង ម៉ែ មិន ទៅ ដណ្ដឹង ឲ្យ ទេ ខ្ញុំ នឹង សម្លាប់ ខ្លួន ហើយ មិន ដឹង ជា រស់ នៅ បាន ការ អ្វី ទេ ឪពុក ម្ដាយ ប្រាប់ ទៅ កូន ថា មាស ម្ដាយ អើយ ម្ដាយ មិន ហ៊ាន ទេ ព្រោះ នាង នោះ គេ ភ្ជាប់ មាត់ ភ្ជាប់ ពាក្យ នឹង នាងមើល ទៅ ហើយ តែ ដឹង ទៅ ដល់ គេ ក្រែង យើង មិន បាន សុខ បុរស ជា កូន ឆ្លើយ ថា ពី ដើម នាង នោះ ជាប់ សម្ដី នឹង គេ មែន តែ ឥឡូវ នេះ លោក នាងមើល នោះ មិន ឃើញ ត្រឡប់ មក វិញ ទេ ហើយទាំង ហួស កិច្ច សន្យា ផង បើ ម៉ែ មិន ទៅ ដណ្ដឹង ឲ្យ ខ្ញុំ ទេ ខ្ញុំ នឹង សម្លាប់ ខ្លួន ចោល ហើយ ម្ដាយ លឺ ដូច្នោះ ក៏ ព្រម ទៅ ដណ្ដឹង នាង នោះ លឺ ទៅ ដល់ ហើយ ឪពុក ម្ដាយ ខាង ស្រី ក៏ និយាយ បូ បត់ ប្រាប់ តាម ដំណើរ សព គ្រប់ ប៉ុន្តែ ពី គ្រូ គ្នា មើល ទៅ ឪពុក ម្ដាយ ខាង ស្រី ក៏ គិត ថា លោក នាង នោះ ច្បាស់ ជា អស់ រវល់ នឹក នា មក កូន យើង ហើយ ព្រោះ សន្យា ត្រឹម តែ 3 ខែ ឥឡូវ ពោះ កំណត់ ដល់ ទៅ 3 ឆ្នាំ មិន ឃើញ មក យើង នឹង ទុក កូន ចាំ យូរ ទៅ យូរ ទៅ ក្រែង ឥត អំពើ កូន យើង ក៏ កាន់ តែ ចាស់ ខែ ឆ្នាំ ណ៎ ហើយ ឆ្លើយ ព្រម ឲ្យ ទៅ អ្នក ដែល មក ដណ្ដឹង ក្រោយ នេះ ទៅ ចុះ ហើយ ក៏ មូល មាត់ សន្យា គ្នា យើង ប្រញាប់ រៀប ការ ទៅ រួច យើង ប្រែ ឈ្មោះ ជា ថ្មី ហើយ ចែក ទ្រព្យ សម្បត្តិ ឲ្យ វា នាំ ប្តី ប្រពន្ធ ទៅ នៅ ស្រុក ដតី ទៀត ទៅ បើ ប្រសិន ជា លោក នាងមើល មក រក វិញ យើង នឹង ភូត ថា កូន យើង រត់ តាម ប្រុស បាត់ ទៅ ហើយ មិន ដឹង ជា ទៅ នៅ ទី ណា ទេ បើ លោក នាងមើល យក ទោស យើង យើង សូម អង្វ តា បន្ទាល់ ទៅ បិត យើង ចាស់ ជរា ហើយ ខណៈ នោះ ជា ទេសកាល អ្វី ទៅ បណ្ដា ចិត្ត មន្ត្រី នោះ ឲ្យ នឹក ឃើញ នាង ដែល បញ្ចាំ មាន 3 ដំឡឹង អន្ទះ អន្ទែង រសាប់ រសល់ នៅ ពុំ សុខ ក៏ ឡើង ទៅ ទូល ព្រះ មហា ក្សត្រី សូម សេនា ទាហាន ចេញ ទៅ ត្រួត ត្រា ស្រុក ក្រៅ ព្រះ មហា ក្សត្រី ក៏ បើក ឲ្យ ទៅ លុះ ទៅ ដល់ ស្រុក នោះ ជួន នឹង ថ្ងៃ ដែល កំពុង សំពះ ការ នាងមើល នោះ សួរ ថា អ្នក ស្រុក គេ ធ្វើ បុណ្យ អ្វី ទើប មាន មនុស្ស អ៊ូ អែ មាន ជន ម្នាក់ នៅ ស្រុក នោះ ជា អ្នក ចង់ យក គាប់ គួរ និយាយ ឡើង ថា អ្នក នាង ដែល លោក ម្ចាស់ ដណ្ដឹង បញ្ចាំ មាស 3 ដំឡឹង ឥឡូវ គេ ឲ្យ មាន ប្តី ហើយ កំពុង តែ សំពះ ការ ទើប បាន ជា មាន ភ្ញៀវ មក ជួ ឆ ដូច្នេះ នាងមើល នោះ នឹក ខឹង ក៏ ស្ទុះ ឡើង ទៅ លើ ផ្ទះ ចាប់ ទាញ ដៃ នាង នោះ មក
hay hốt đá xâm lắp bỏ nụ nên nâng cân lái xâm bẹc cả. Chiếm có bánh rì rì bỏ lạ tình tiệt. Mình đã chuẩn đại một rìm cá có phầy phá ờ. Lúc rụt chỗ trái xài ọ. Nhìn mướn có nguồm niên trở lọp cho một cân lái rìm cá vinh. Trong này ở bộ đài miếng, bồn tên nghiệt xa là hết. Phầy khả mạng một cục nìa. Có tư anh chương, bình bật thị cha đại chế môn. Một ối, sốt bạch tự rộng ngọp trong rãi khám ối đại sắp lưu bật tiệt. Trong cân lái xâm phép ca nụ. Hỡi, xa cân tiếu chào tư. Lúc đầm nọ cỏi cỏi mốt. Nông vị thi rìa mẹng cổ cá. Cỏi tì ông cối xâm phép ca hỡi. Kế mình toàn ôi rưu rưu cân tiếu khăn ôi tì. Chạm ôi ai chá rộng ngọp sân. Đang bơi ôi ở trong rãi. Khi tùm niếm rồi hồn mốt. Cỏi mốt tiết. Nhìn bình bật thị cha bây nẹ. Nơi khăn ông sổ rộp. Vì rìa nà xây. Chùm nông khăn nhiệt thà. Đào chỉ cử yến xa hạt chân nè giật tử. Đồ chi này mớn thông nụ. Mình cứ ở với cứ đòi là thị đào này hỏi. Từ đần đàm dốc rộp bốn bàn một. Từ ngọm khăn nế này dùng đạn đáo. Ôi càng xâm phẹt cá. Tăng bị tên nụ chốt đồ rạp một. Hãy nị ảnh hỏi. Từ bàn chỉ khmai dưới này dùng ở đạn đáo của tầm cà. Hỏi nên bị thị rộm xa cần tế. Chia bởi bây ní. Riêng riếp một đồ sọc ngày này.